ព្រះបអង្គម្ចាស់ខ្ញុំខ្ញុំអាចាស់សូមក្រទថយបង្គំព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុត សពក្របជម្រាបសួរទ្រត្យស្និគជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាកับផ្សាយរបស់ទ្រត្យជាតិកម្ពុជាជាទីក្រ وب និងជាទីមេត្រីជាបន្តទៅនេះទូប្រាក់បង្គំជាខ្ញុំខ្ញុំអាចសូមកាត់ថ្លៃបង្គំស្ដាច់ជាងតូត នឹងទស្សនាព័ត៌មានព្រះរិទ្ធកម្មភាពព្រះករណាជាម្ចាស់ជីវិតលើតំបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងទស្សនវិទ្យាដូចតទៅក្នុងឱកាសគងបំពេញប្រតិកិច្ចនៃទីក្រុងប៉ារីសនៃសាធនរដ្ឋបារាំងព្រះករណាជាម្ចាស់ជីវិតតំបងប្រចាំសម្ដេចព្រះបរមរាជព្រះមហាក្សត្រនៃព្រះរាជាណាចក្របាជី ជាទីសក្ការៈដល់គណៈកម្មការបំផត់នៃយើងប្រ Ã ងស័ព្ប្រិហរតីប្រុសប្រជិតិយ៍លោកចឹមទៀវអង់ត្រេអាសុលេអាក្យនិយការនៃអង្គការយូណេស្កូអញ្ជើញឆ្ល្វាយគំគល់សន្និការគួសសម្នៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021អញ្ជើញជួលរត់បង្ហែថ្្វាយប្ររីសកម្មភាពក្នុងឱកាសនោះដែរមានសម្ដេចចិវៀងគួនសំអុលអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរជវៀង លោកជំទាវខៃកែវលីសិស្សដាអតីតប្រសាសផ្ទាល់ព្រះមហាក្សត្រនិងជាអគ្គរិជទូតវិសាមញ្ញនៅពេលសមត្ថភាពរបស់កម្ពុជាប្រចាំប្រទេសចិនអេដាមស្រីនូរីអតីតប្រសាសផ្ទាល់ព្រះមហាក្សត្រនិងជានាយកប្រឹកខតកាឡៃព្រះមហាក្សត្រលោកជំទាវបណ្ឌិតសភាចាភឿងសក្ដណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងមជ្ឈិមសិល្បៈក្នុងកិច្ចសហប្រតិការដល់វិស័យភាសានោះលោកជំទាវអគ្គនាយកា ໃນອົງການ유네스코ບານຝ່າຍອໍນໍປະຊາຊົນດາຈະເລີຍໄຟປະການາຈອມມາຈາຈຸລີຕາບົງຈະຕີສັກກະລະດໍຄູງະພົດປະອັງສອບປະຍະຣະຕິປ້ອສປະຊາຕຽນຫຼວງຈໍາຕຽວບານໂຈກາບຝ່າຍຄົມກວល់ຝ່າຍປະປໍໃນອາກາດດໍຝາຍທານີ້ຫຼວງຈໍາຕຽວອັກຍະນິຍະການໃນອົງການ유네스코ບານສໍາໃດໃນສັກກະໃດລົມເພີດຣິດຣຽນນັງອໍນໍປະຊາຊົນດາຈະເລີຍຈະເລີຍບພັດຝ່າຍຈໍາປູສປະລິດວັດທະມຽນ ដរដងដំនៃប្រក្រណារព្រះមហាក្សត្រស្ដាច់ជាងប្រោះប្រជិទានប្ររីតសន្ត្រកថាប្រកបដោយអត្តន័យដល់ខង្វក់គពោះនៅក្នុងពិធីបើកកិច្ចប្រជុំមហាសនដបាតលឺទី41ក្នុងឱកាសបុនខូបគម្រប់75ឆ្នាំរបស់អង្គការយូណេស្កូនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021បានយ៉ាងឲ្យមហាសនដបាតនឹងពិធីបុនខូបរបស់អង្គការយូណេស្កូបានប្រព្រឹត្តដោយជ័យមង្គល ព្រះករណាជាអម្ចាស់ជរិតដបងជាទីសក្ការដ៏ខ្ពង់ខ្ពស់ព្រះអង្គមានព្រះិច្អង្គការស岱នៃការចូលរួមអបអរសាទរយ៉ាងកក់ក្តៅចំពោះលូចន្ទិវអក្យនិយការដែលបានជាប់ឆ្នោតយ៉ាងត្រចះត្រចង់សាជាថ្មីជាអក្យនិយការនៃអង្គការយូណេស្កូព្រះករណាជាអម្ចាស់ជរិតដបងជាទីសក្ការដ៏ខ្ពង់ខ្ពស់បានចូលរួមអបអរសាទរនៅថ្នាក់មនគុណចំពោះកិច្ចសហប្របត្តិការរបស់អង្គការយូណេស្កូនៅកម្ពុជា លើវិស័យវប្បធម៌ដែលរបម្ជុលពីភាពជោគជ័យនៃយន្តការដីកណៈកម្មវិតកាសម្រពសម្រួលអន្តរជាតិ ICC អង្គការដែលនឹងប្រគខូបលេខទី30នៅឆ្នាំ2023ខែមុកប្រពំជាមួយនេះប្រ Ã ងបានសម្តែងនូវការដឹងគុណដ៏ជ្រាលជ្រៅនឹងចងចាំចនិចចំពោះសក្តីខិតខំប្រឹងប្រែងរបស់គណៈកម្មវិតកាអន្តរជាតិសម្រពសម្រួល13គំរូປີនឹងអតិពវត្តអង្គការឲ្យកាត់ថា ICC អង្គការ តាមរីប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធានរួមជាមួយនឹងការគ្រប់តរយាសកម្មពីអង្គការយូណេស្កូដោយមានការខិតខំប្រឹងប្រែងរួមសហប្រវត្តកាល្អពីរដ្ឋាភិបាលកម្ពុជាក្នុងការជួសជុលកាលម្អប្រាសាទនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរបន្ទាប់ពីប្រក្រតីប្របាទសម្បែកព្រះនរោត្តមសីហនុព្រះមហារក្សត្រព្រះវររាជបិតាវឌ្ឍនជិរថ្មែ ព្រះអង្គមានប្រតិភិត្រអំរីដល់ព្រឹស្វាមកផុតក្នុងការដាក់បញ្ចូលប្រាប្រសាទគណៈបណ្ឌិតប្រវត្តិសាស្ត្រអង្គរទៅក្នុងបញ្ជីសបាតបេតិកភណ្ឌពិភពលោកកាលពីខែធ្នូឆ្នាំ1992មកនោះកម្ពុជាសូមជន់តគណៈកម្មាធិការអន្តរជាតិស្របស្រ რულ ដល់3គំពីនិងអភិបាលអង្គរ ICC អង្គរដែលមានប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធាននិងបណ្ដាប្រទេសផ្សេងទៀត ក្នុងអង្គការ UNESCO សម្រាប់ទទួលបានជោគជ័យជាបន្តទៀតក្នុងការបំពេញបេសកកម្មដ៏ពិសេសរបស់កម្ពុជានៅក្នុងកិច្ចសហប្រតិការដ៏មានស្រាប់សំខាន់នោះដែរកម្ពុជាបានជួលដំណឹងដល់អង្គការ UNESCO ថាកម្ពុជាមានឯកសារចំនួន2ដែលកម្ពុងដំណើរការមានគុណលោកបកតោក្បាច់គុនបុរាណខ្មែរក្នុងប្រភេទបេតិកភណ្ឌវប្បធម៌អឺរ៉ុបនិងរមណីយដ្ឋានបុរាណវិជាកោះកែ របស់កម្ពុជាក្នុងប្រភេទបេតិកភណ្ឌពិភពលោកដែលនឹងសូមទទួលទឹកក្នុងបជីសបាត់បេតិកភណ្ឌវប្បធម៌ពិភពលោកកម្ពុជាសូមចូលរួមអបអរសាទរអង្គការ UNESCO ចំពោះយុទ្ធសាស្ត្ររបស់ខ្លួនក្នុងវិស័យអប្រុមក្នុងក្របខ័ណ្ឌដីគុលដៅអតិវត្តប្រកបដោយចិត្តភាពការអប្រុមរូបបញ្ចូលនៃការរិលសោតជាប្រចាំដើម្បីកំណត់ផលប៉ះពាល់នៃមេរោគ COVID ដើម្បីការពិវិស័យអតិភិបទាំង៣របស់រាជយុធាភិបាលលើការលើកកម្ពស់គុណភាពអប់រំពង្រឹងសមត្ថភាពគ្រូបង្រៀនការពង្រឹងការអប់រំក្រៅប្រព័ន្ធតាមរយៈការសិក្សាពេញមួយជីវិតកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅថែមទៀតចំពោះជំនួយដែលឱកាសយូណេស្កូបានផ្ដល់ក្នុងការអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយសេរីភាពនៃការបញ្ចេញមតិការជួលប្រើបរិមានដោយ អត្តកថាក្រមសរធរព័រមានការអភិរក្សក្នុងការធ្វើបេតិកភណ្ឌឯកសារជាលក្ខណៈឌីជីថលព្រះករាជាជាអមជ្ឈះជ្រនិតបោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរិទ្ធិអ ੰਜ ឿនលោកជំទាវអគ្គនាយកការនៃអង្គការ유네스코មកបំពេញទស្សនកិច្ចថ្មីម្ដងទៀតនៅកម្ពុជាក្នុងពេលវេលដ៏សោមស្របណាស់មួយ professor à bientôt ប្រធានគណៈជនជាទីគោរពព័ត៌មានព្រះរិសុការភាព្រះក្រណាជាអមចាស់ជីវិតឫត្បូងព្រះមហាខ្សាត់នៃព្រះអធិនាចាកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយើងតូតក្នុងទស្សនាននៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំខ្ញុំអមចាស់សូមក្រាបថ្វាយបង្គំលានិងជំរាបលា